នេះខ្ញុំគ្រូវ៉ាងពីហុំសូមចែករំលែកលើអ្នកជំងឺហឺតខ្លាំងក្លាអត់មានវិធីណាជាបាលអញ្ចឹងខ្ញុំសូមណែនាំវិធីជីកចោងាយងាយងាយអាចធូរសិស្សសបាយដែលតាមនៅផ្ទះបាទអញ្ចឹងយើងបង្ហាញដើមទីបង្ហាញតាមអាតំបន់បរកម្មបោះមកហឺតបោះផ្លូវទៅហើមសួតហើយក្អកមកទៅក្អកអត់មានមូលហេតុហើយហត់ឈឺធំអានឹងវានៅតាមតំបន់មួយមួយអញ្ចឹងខ្ញុំបង្ហាញតំបន់បរកម្មបោះជីចោដើមទីវានៅកន្លែងនេះបាទនៅអាចចំអាគារនេះវានៅអាចុងនេះនេះនៅកន្លែងនេះអញ្ចឹងអាដើមទីនៅកន្លែងនេះយើងចាក់ស្វែងមុនខាងស្វែងមុនបាទស្វែងបាទដាក់ស្វែងអញ្ចឹងយើងត្រូវការពេលវេលាជីកចោនេះត្រូវការពេលវេលាមួយជុំគឺជាក្នុង10នាទីដល់20នាទីអានេះទៅមួយជុំវាហ្មងមិនមែនមួយទេមួយនឹងប្រហែល2នាទីដល់3នាទីទៅមួយជុំវាជុំទី1ស្អីសងខាងបាទគឺចូលដើមទីចូលកន្លែងវាបាទចូលកន្លែងអាទៅទៅហើមបើបរកម្មកន្លែងហឺតបាទជុំនេះនៅអាគារនេះជុំចំនេះបាទចាក់ទៅតចូលទី2តាមតំដាប់ថ្នាក់របស់វាមិនមែនចាក់នេះមុនចាក់នោះក្រោយទេណាបាទទៅចូលនឹងមកប្រហែល2នាទីក្នុងខាងប្រហែល2នាទីណាចូលអានេះខ្ញុំបង្ហាញបងប្អូននេះពេលវេលាបកថតវីដេអូវារៀងយូរអត់បានបាទទី3គឺអស់តំបន់ពោះជាមួយតាហើមជាមួយកាពះដើមប្រជុំខាងនេះញីតាមខាងនេះឡើងបាទទី3បាទទី3ទី3បាទនេះមកជុំមកហើយទី4គឺជាកជើងចាប់ពីនេះទៅនេះចាប់ពីនេះទៅវាយទៅមកជុំចេះវាយអស់មកជុំចេះវាយទៅមកជុំចេះវាយអស់ហើយមកទី4ណាស្វែងមុនស្ដាំក្រោយនឹងដាក់ស្ដាំមុនហើយស្វែងខាងស្វែងមុនខាងស្ដាំក្រោយវាយមកជុំអញ្ចឹងវាយបែ1នាទី1នាទីហើយអាតំបន់គៀននេះវាយឡើង1នាទីទៀតឡើងវាចុះដែរចុះអត់ដល់វាឡើងទេចុះបាទវាចុះដែរចុះរហូតវាយ1នាទីអានេះក៏អញ្ចឹងដែរប្រហែល1នាទីនេះយើងបង្ហាញណាមកការពិត1នាទីវាយូរណាស់យើងធ្វើវីដេអូវាពេលវេលាវាធ្វើរៀងលឿនបន្តិចដើម្បីយើងមើលតាមនាទីហ្នឹងទៅបាទ2អាកន្លែងភ្នែកកោនេះគៀនមកចុងនេះយកចំណុចកដាបាទនេះទៅដាក់ឲ្យងទៅដកចេញមកចូលចេញហើយរហូតប្រហែល1នាទីបាទ1នាទីប្រហែល1នាទីទៀតចូលអាតំបន់កដានេះអានេះអាហ្នឹងតែចូលប្រហែល1នាទីទៀត ទីទៀតខាងនេះ1នាទីទៀតបាទនេះ1នាទីទៀតចាំវាហើយទៅបែរមកវិញយ៉ាងម៉េចឲ្យគ្រប់20នាទីយើងចែកជា2អានេះមួយអានេះមួយនេះមួយអានេះមួយនេះមួយគេសំភ្លាមកចេះហើយក៏តឹងមកចេះចូលក្រាបបត់ចេញចោលពីគម្រាមដៃគឺជាជីចមួយអញ្ចឹងយើងឡើងលើសអានេះបន្តិចតែសាពី1នាទីដល់3នាទីមួយជីច1នាទីដល់3នាទីអូកន្លែងណាវាចុកជាងគេអ្នកស៊ីបេះដូងវាច្រើនតែមានកន្លែងហ្នឹងចុកណាស់អួហ្មងដាក់ទៅអួរ1នាទីដល់3នាទីជីចក្រោយខ្នង MU W កប់នាទីហើយយើងឡើងដំបងវិញដំបងវានៅនេះបាទទី1នៅហ្នឹងទី1នៅហ្នឹងបាទទី2នៅនេះបាទទី3នៅនេះទី2នៅនេះបាទទី3នៅនេះតាមតំបន់ពោះកបាទនេះតាមនេះយើងឡើងចូលទៅទី3ទី4ទៅចូលក្រុមទៅចូលតាមតំបន់កនេះកជើងនេះកជើងតែបន្ទុំទៀតកជើងបន្ទុំទៀតណាកជើងខាងនេះក៏អញ្ចឹងដែរទៅបន្ទុំទៀតណាទៅបន្ទុំទៀតឲ្យគ្រប់ជុំវាហើយបាទនេះគ្រប់អានេះមួយកន្លែង1នាទី1នាទីទាំងអស់ណានេះខ្ញុំចោកកន្លែងនេះឲ្យហ៊ុនឡើងនេះហ៊ុនចោកគេហ៊ុនចោកហ៊ុនចោកហើយមកនេះមកបាត់ជើងវិញណាបាត់ជើងហើយនៅក្រោយខ្នងមានជីចពីរពុកម៉ែបងប្អូនបើមានជំងឺដូចដើមជាយាមធ្វើទៅមួយរយៈទេអស់ហើយបើថាការៈធ្ងន់ធ្ងរមិនបានទេមានឱកាសមកដល់ពួកខ្ញុំជួយសម្រួលឲ្យជាដាច់បានបាទសូមអរគុណបាទ។